ប្រាកដដែរជួយឲ្យអ្នកធំគ្រប់ជំហានរបស់មនុស្សរឿងច្នៃប្រឌិតរបស់យើងទោះបីជាធំឬក៏តូចក៏ដោយការរកឃើញផ្នែកវិទ្យាសាស្ត្រជោគជ័យដ៏ធំធេងផ្នែកវិស្វកម្មនិងជោគជ័យពាណិជ្ជកម្មទាំងអស់គឺសុទ្ធតែកើតចេញពីគំនិតស្រមៃមុននឹងខ្លាយទៅជាការពិតទាំងអស់ផ្កាយរណបដែលវិលជុំវិញផែនដីមិនមែនកើតចេញពីការរកឃើញដោយចៃដន្យនោះឡើយតែកើតចេញពីដោយសារតែអ្នកវិទ្យាសាស្ត្របានដាក់គោលដៅយកឈ្នះអវកាសគោលដៅគឺជាវត្ថុបំណងនៃការតាំងចិត្តម្យ៉ាងគោលដៅវាលើសពីការសុបិនព្រោះវាគឺជាក្តីសុបិនដែលត្រូវអនុវត្តគោលដៅវាលើសពីភាពរុងរឿងគោលដៅវាលើសពីភាពធរណីមាត្រដែលយើងចង់បានក៏ប៉ុន្តែគោលដៅគឺជារឿងដែលជាក់លាក់និងប្រាប់ថានេះគឺជារឿងដែលខ្ញុំត្រូវធ្វើវាឲ្យបានសម្រេចគ្មានអ្វីដែលអាចកាត់ឡើងបានឡើយគ្មានជំហានដំបូងណាដែលត្រូវបានអនុវត្តលុះត្រាតែមានគោលដៅច្បាស់លាស់ជាមុនសិនប្រសិនបើគ្មានគោលដៅទេមនុស្សយើងម្នាក់ៗនឹងដើរត្រត្រេតត្រត្រូតគ្មានទិសដៅនៅក្នុងជីវិតដែលមិនដឹងថានឹងត្រូវទៅផ្លូវណានោះឡើយជាលទ្ធផលគេមិនដែលទៅដល់ទីណាម្ដងសោះនោះឡើយ Tref Mahani ធ្លាប់ធ្វើការជាបុគ្គលិកប្រាក់ខែត្រឹមតែ3000ដុល្លារហើយក្រុមហ៊ុនផ្សព្វផ្សាយប្រជាកម្មមួយគាត់បានក្លាយទៅជាប្រធានក្រុមហ៊ុននោះនៅពេលមានវ័យត្រឹមតែ27ឆ្នាំហើយនៅពេលនោះនៅពេលដែលគាត់ឈានទៅដល់វ័យ33ឆ្នាំបានក្លាយទៅជាប្រធានរបស់ក្រុមហ៊ុន2ក្នុងពេលដំណើរគ្នាអ្វីដែលគាត់បាននិយាយតាក់ទងទៅនឹងគោលដៅគឺរឿងសំខាន់មិនមែនថាអ្នកនៅកន្លែងណាទីណានោះឡើយឬក៏អ្នកកំពុងតែនៅត្រង់ចំណុចណានោះទេតែរឿងដែលសំខាន់នោះគឺកន្លែងដែលអ្នកចង់ទៅដល់ក្រុមហ៊ុនឈានមុខសិតតែបានរៀបគម្រោងទុកលើពី10ទៅ15ឆ្នាំអ្នកគ្រប់គ្រងដែលមានទូនីតិរៀបចំពាណិជ្ជកម្មដ៏សំខាន់ត្រូវសួរខ្លួនឯងថាបើយើងចង់ឲ្យក្រុមហ៊ុនឈានទៅដល់ចំណុចណានៅក្នុងរយៈពេល10ឆ្នាំខាងមុខហើយគេនឹងកំណត់នយោបាយផ្សេងៗទៅតាមនោះដែរក៏ប៉ុន្តែចំនួនផលិតផលដែលផលិតឡើងមិនមែនគ្រប់គ្រងតែថ្ងៃនេះនោះទេក៏ប៉ុន្តែគ្រប់គ្រងតម្រូវការ5ឬក៏10ឬក៏15ឆ្នាំទៅមុខទៀតឯណោះការស្រាវជ្រាវធ្វើឡើងដើម្បីអភិវឌ្ឍផលិតផលហើយមិនទាន់ដឹងថាត្រូវចំណាយពេលប៉ុន្មានទស្សវត្សនោះទេជំនួញអាជីវកម្មសម័យថ្មីមិនបណ្ដោយឲ្យអនាគតរបស់ខ្លួនអាស្រ័យទៅលើឱកាសទៀតនោះទេចុះចំណែកអ្នកវិញនឹងបន្តដែរទៀតនោះទេយើងទាំងអស់គ្នាសុទ្ធតែបានស្វែងយល់អំពីមេរៀនដែលមានតម្លៃពីពាណិជ្ជកម្មដែលមើលទៅខាងមុខទាំងនេះយើងអាចឮឬគ្រាន់តែរៀបចំគម្រោងទុកមុនយ៉ាងតិចទៅដល់10ឆ្នាំឯណោះអ្នកត្រូវតែបង្កើតរូបភាពក្នុងពេលនេះនៅអ្វីដែលអ្នកត្រូវការក្នុងរយៈពេល10ឆ្នាំទៅមុខទៀតប្រសិនបើអ្នកចង់ខ្លាយទៅជារូបភាពនោះវាគឺជាគំនិតដ៏សំខាន់ព្រោះពាណិជ្ជកម្មដែលគ្មានគម្រោងទុកជាមុនវាគ្រាន់តែជាពាណិជ្ជកម្មដែលមិនសំខាន់ប៉ុណ្ណោះដូចគ្នានេះដែរប្រសិនបើអ្នកចង់ខ្លាយទៅតាមរូបភាពនោះនេះគឺជាគំនិតដ៏សំខាន់ដូចគ្នាជាជំនួយសម្រាប់លោកអ្នកធ្វើជាគ្រឹះដូច្នេះប្រសិនបើខ្វះគោលដៅយើងនឹងមិនអាចធំបាននោះទេអនុញ្ញាតឲ្យខ្ញុំនិយាយអំពីឧទាហរណ៍មួយថាហេតុអ្វីបានជាយើងចាំបាច់ត្រូវមានគម្រោងនៅក្នុងរយៈពេលវែងដែលភាសាអង់គ្លេសដែលនិយាយថា long term goals នៅក្នុងការទទួលបានជោគជ័យយ៉ាងពិតប្រាកដកាលពីអតីតមុនសប្តាហ៍មុនវគ្គមុនខ្ញុំបានជម្រាបជូនលោកអ្នកម្ដងរួចទៅហើយគាត់នោះគឺជាបុគ្គលម្នាក់ឬក៏ជាអ្នកដែលសាងនៅស្នាដៃហើយក៏សាងនៅអនុស្សាវរីយ៍ជាពិសេសគឺសាងនៅបទពិសោធន៍ទុកសម្រាប់មនុស្សចំនួនក្រោយមានបញ្ហាឬក៏មិនមានបញ្ហាវាគឺជាសារៈសំខាន់ដល់បំផុតដែលពួកគេត្រូវតែតាំងចិត្តក្នុងការបំពេញវាបរិះម្នាក់នោះគឺមានលក្ខណៈល្អនិងឆ្លាតវៃថែមទៀតផងគាត់នៅលីវនិងបានរៀនចប់មហាវិទ្យាល័យអស់រយៈពេល4ឆ្នាំទៅហើយយើងបាននិយាយគ្នាមួយសន្ទុះតាក់ទងទៅនឹងការងារដែលគេកំពុងតែធ្វើការសិក្សារបស់គេជំនាញនិងប្រវត្តិទូទៅរបស់គេបន្ទាប់មកខ្ញុំក៏បាននិយាយជាមួយនឹងគេលោកមកជួបខ្ញុំដើម្បីជួយរឿងផ្លាស់ប្ដូរការងារកន្លែងណាឬក៏តំណែងណាដែលលោកកំពុងស្វែងរកមែនទេអឺគេទទួលស្គាល់មូលហេតុដូចហើយដែលខ្ញុំមកជួបលោកព្រោះខ្ញុំមិនដឹងថាត្រូវធ្វើអ្វីនោះទេប្រកបណាស់បញ្ហារបស់គាត់គឺជាបញ្ហាដែលសាមញ្ញខ្លាំងណាស់ក៏ប៉ុន្តែខ្ញុំគិតថាប្រសិនបើណែនាំបរិជ្ជំទងនេះបានសម្ភាសជាមួយនឹងក្រុមហ៊ុនផ្សេងៗ
ដែលនៅក្នុងគុតដៅនឹងមិនអាចជួយអ្វីដល់គេនោះទេការសាក់លបងម្ដងខុសម្ដងត្រូវគឺជារឿងដែលលំបាកណាស់នៅក្នុងការជ្រើសរើសការងារព្រោះមានការងារច្រើនឱកាសទទួលបានការងារដ៏ត្រឹមត្រូវក៏កាន់តែឆ្ងាយទៅទៀតដែរខ្ញុំត្រូវធ្វើឲ្យអេតមើលឃើញថាមុននឹងចាប់ផ្ដើមការងារមួយគួរតែដឹងថាគេចង់ទៅផ្លូវណាជាមុនសិនដូច្នេះហើយទើបខ្ញុំនិយាយថាសូមឲ្យយើងមកមើលផែនការការងារនៅក្នុងជីវិតរបស់អ្នកពីចំណុចនេះតើអ្នកអាចប្រាប់ខ្ញុំបានទេអ្នកនឹងខ្លាយទៅជាអ្វីនៅក្នុងរយៈពេល10ឆ្នាំខាងមុខទៀតតើប្រិមិត្តសកម្មជនទាំងអស់អាចជួយខមមិនខាងក្រោមបានទេថាតើអ្នកនឹងខ្លាយទៅជាអ្វីនៅក្នុងរយៈពេល10ឆ្នាំខាងមុខទៀតអ្នកមានគម្រោងនិងផែនការសម្រាប់ជីវិតអ្នកហើយឬនៅហើយអ្នកចង់ខ្លាយទៅជាបុគ្គលបែបណានៅក្នុងរយៈពេល10ទៅ15ឆ្នាំខាងមុខទៀតនៅពេល10ទៅ15ឆ្នាំខាងមុខទៀតតើអ្នកមានអាយុប៉ុន្មានទៅហើយអ្នកសាកល្បងយកអាយុពិតរបស់អ្នកក្នុងពេលនេះបូកនឹង10ឬ15ឆ្នាំទៅមុខទៀតទៅមើលតើអ្នកនឹងមានអាយុប៉ុណ្ណាហើយនៅពេលដែលវ័យអ្នកដល់អាយុប៉ុណ្ណោះតើអ្នកចង់ខ្លាយទៅជាអ្វីទាំងអស់នេះគឺជារឿងមួយដែលមនុស្សទូទៅមិនបានចាប់អារម្មណ៍គិតនោះទេគាត់គិតតែពីរឿងបច្ចុប្បន្ននិងរឿងខ្លះៗដែលគាត់កំពុងតែសប្បាយក្នុងពេលបច្ចុប្បន្នក៏ប៉ុន្តែមិនបានរីកកម្រងទុករឿងដែលកើតឡើងនៅពេលអនាគតនោះឡើយមនុស្សភាគច្រើនច្រើនតែគិតដូច្នេះហើយទើបធ្វើឲ្យពួកគេវង្វេងនៅក្នុងទិសដៅរបស់ពួកគេហាក់បីដូចជាស្រមោលកំពុងតែវង្វេងវង្វាន់នៅក្នុងភពមួយដែលរកទីតាំងចតពុំឃើញដូច្នោះដែរអ្នកទៅសម្ភាសក្រុមហ៊ុនធំៗក្រុមហ៊ុនដែលមានស្តង់ដាគេក៏នឹងសួរអំពី short term និង long term goal របស់អ្នកដែរអ្នកមានគោលដៅរយៈពេល5ឆ្នាំនិងគោលដៅរយៈពេល10ឆ្នាំទៅមុខទៀតដូចម្តេចទៅនោះមានន័យថាអ្នកបើមិនបានរៀបគម្រោងរយៈពេល5ឆ្នាំឬក៏រយៈពេល10ឆ្នាំជាគោលដៅវែងឬជាគោលដៅខ្លីសម្រាប់ទៀមទីនោះនោះអ្នកក៏សម្ភាសមិនជាប់នៅក្នុងការងារនោះដែរអេសបានយល់អំពីសំណួរនោះហើយក៏និយាយថាខ្ញុំគិតថាខ្ញុំចង់បានអ្វីដែលមនុស្សភាគច្រើនចង់បានដែរហើយនោះគឺជាការងារដ៏ល្អមួយប្រាក់ខែខ្ពស់និងផ្ទះល្អស្អាតមួយខ្នងតែបើទោះបីជាយ៉ាងណាក៏ដោយគាត់និយាយបន្តថាខ្ញុំមិនសូវបានគិតអ្វីច្រើនទាក់ទងទៅនឹងរឿងនេះនោះទេខ្ញុំប្រាប់គេទៅវិញថារឿងនេះដូចជាធម្មតាធម្មតាខ្ញុំបញ្ជាក់បន្តថាវិធីរកការងាររបស់គេដូចគ្នាទៅនឹងការទិញសម្បត្តិយន្តហោះនៅឯបញ្ជីលក់យន្តហោះផងដែរហើយនិយាយថាសូមសម្បត្តិយន្តហោះមួយសន្លឹកមកអ្នកលក់សម្បត្តិមិនអាចជួយអ្នកបាននោះទេលុះត្រាតែអ្នកប្រាប់អំពីគោលដៅសិនដូច្នេះទើបខ្ញុំនិយាយថាខ្ញុំមិនអាចជួយរកការងារឲ្យបងប្អូនឬក៏អ្នកណាម្នាក់បាននោះទេលុះត្រាតែខ្ញុំដឹងអំពីគោលដៅរបស់អ្នកជាមុនសិនហើយមានតែអ្នកប៉ុណ្ណោះដែលអាចប្រាប់ខ្ញុំថាអ្វីទៅជាគោលដៅរបស់អ្នកបានរឿងនេះធ្វើឲ្យ F គិតថាយើងចំណាយពេល2ម៉ោងក្រោយមកទៀតនឹងនិយាយអំពីចំណុចល្អល្អរបស់ការងារផ្សេងទេតែពិភាក្សាគ្នាពីរឿងការងារកំណត់គោលដៅហើយខ្ញុំជឿថា F បានរៀនពីមេរៀនដ៏សំខាន់បំផុតនៅក្នុងការរៀបចំគម្រោងការងារគឺមុននិងអ្នកចាប់ផ្ដើមអ្នកត្រូវដឹងថាតើអ្នកត្រូវទៅណាដូចគ្នាទៅនឹងចំនួនដែលមានកំណត់ឈានទៅមុខដែរអ្នកចាំបាច់ត្រូវតែរៀបចំគម្រោងទុកជាមុនតាមពិតទៅអ្នកគឺជាអង្គភាពចំនួនមួយសមត្ថភាពពិសេសស្នាដៃនិងសមត្ថភាពផ្សេងផ្សេងរបស់អ្នកគឺជាផលិតផលរបស់អ្នកអ្នកត្រូវតែអភិវឌ្ឍផលិតផលរបស់អ្នកដើម្បីលក់ឲ្យបានតម្លៃខ្ពស់រៀបចំគម្រោងទុកជាមុនឲ្យបានតទៅនេះគឺជាជំហាន2យ៉ាងដែលអាចជួយអ្នកបាន1បិទភ្នែកអ្នករូបភាពអនាគតរបស់អ្នកជា3ផ្នែកគឺការងារផ្ទះនិងសង្គមការញែកជីវិតរបស់អ្នកចេញយ៉ាងដូចនេះក៏នឹងជួយអ្នកមិនឲ្យច្របូកច្របល់ការពារចំនួននិងជួយឲ្យអ្នកមើលឃើញរូបភាពទាំងអស់នោះទី2ចូលឆ្លើយឲ្យបានច្បាស់លាស់និងត្រឹមត្រូវតាមចំណុចនៅសំណួរទាំងនេះខ្ញុំត្រូវការអ្វីនៅក្នុងជីវិតខ្ញុំចង់ខ្លាយទៅជាអ្វីហើយអ្វីដែលធ្វើឲ្យខ្ញុំពេញចិត្តស្ដោកបន្ទាប់មកប្រើចិត្តសាស្ត្ររៀបចំផែនការដូចតទៅនេះរូបភាពរបស់ខ្ញុំ10ឆ្នាំខាងមុខគឺជាវិធីសាស្ត្ររៀបចំគម្រោងរយៈពេល10ឆ្នាំ1ផ្នែកការងារ10ឆ្នាំបន្ទាប់ពីនេះ1ចំណូលប្រមាណដែលខ្ញុំចង់បាន2ការទទួលខុសត្រូវកម្រិតណាដែលខ្ញុំកំពុងតែសម្លឹងរក3អំណាចបញ្ជាកម្រិតណាដែលខ្ញុំត្រូវការ4គេឈ្មោះកម្រិតណាដែលខ្ញុំចង់ទទួលបានពីស្ថាប័នការងារពីធំផ្នែកគ្រួសារ10ឆ្នាំបន្ទាប់ពីនេះ1ស្តង់ដាររស់នៅកម្រិតណាដែលខ្ញុំត្រូវការសម្រាប់គ្រួសាររបស់ខ្ញុំនិងខ្ញុំ
2ផ្ទះបែបណាដែលខ្ញុំចង់បាន3ការលំហែកាយនៅថ្ងៃឈប់សម្រាកប្រភេទណាដែលខ្ញុំនឹងធ្វើ4ការឧបត្ថម្ភផ្នែកហិរញ្ញវត្ថុបែបណាដែលខ្ញុំត្រូវផ្ដល់ឲ្យកូនកូនមុនដែលពួកគេចូលអាចជួយខ្លួនឯងបាន3ធំផ្នែកសង្គម10ឆ្នាំបន្ទាប់ពីនេះមិត្តភ័ក្តិប្រភេទណាដែលខ្ញុំត្រូវការសហគមន៍ជាមួយ2សង្គមក្រុមណាដែលខ្ញុំចង់ចូលរួម3តំណែងដឹកនាំនៅក្នុងតំបន់ប្រភេទណាដែលខ្ញុំចង់ធ្វើ4ប្រតិធានអ្វីដែលខ្ញុំត្រូវលើកស្ទួយយ៉ាងយកចិត្តទុកដាក់កាលពី2ទៅ3ឆ្នាំមុនកូនប្រុសរបស់ខ្ញុំមិនអះអាងថាត្រូវសង់ទីជម្រកឲ្យដល់ភីណាត់គឺជាកូនឆ្កែដ៏ស្រស់ស្អាតរបស់គាត់វាគឺជារឿងដែលគួរឲ្យមានមោទនភាពនិងស្រណោះសម្រាប់កូនខ្ញុំភាពអត់ធ្មត់និងភាពក្លៀវក្លារបស់គេធ្វើឲ្យខ្ញុំព្រមចរចាញ់ដូចនេះទើបសង់ទីជម្រកភីណាត់ចំណេះដឹងតាក់ទងទៅនឹងជាងឈើរបស់យើងទាំងពីរស្ទើរតែគ្មានហើយនៅទីបំផុតលទ្ធផលដែលទទួលបានក៏បញ្ជាក់ឲ្យឃើញយ៉ាងច្បាស់បន្ទាប់ពីនោះមិនយូរប៉ុន្មានមិត្តជិតស្និទ្ធរបស់ខ្ញុំម្នាក់បានមកលេងខ្ញុំនៅឯផ្ទះនិងបានឃើញនៅអ្វីដែលយើងធ្វើឲ្យសួរថានៅចន្លោះដើមឈើនោះគឺជាអ្វីទៅប្រហែលជាមិនមែនសម្រាប់អ្នកនោះទេឬក៏ប្រហែលជាមិនមែនសំណក់ទេឬខ្ញុំនិយាយថាពិតហើយបន្ទាប់មកគាត់ក៏បានចង្អុលបង្ហាញពីចំណុចខ្វះខាត2ទៅ3ចំណុចដឹងសរុបថាហេតុអ្វីបានជាអ្នកមិនរៀបចំផែនការមុននឹងសាក់លបងវាឡើងបច្ចុប្បន្ននេះគ្មាននរណាបង្កើតអ្វីឬក៏សំបីតែសង់ទីជំរកសណ្ឋដោយមិនមានផែនការនោះទេសូមមេត្តាទៅចោះកាលបើអ្នកសម្លឹងមើលអនាគតខ្លួនឯងកុំខ្លាចនឹងឃើញតែមេឃដែលធំល្វឹងល្វើយអសោះមនុស្សយើងសពថ្ងៃប្រណាំងប្រជែងគ្នាដោយក្តីសប្បិនរបស់គេគ្មាននរណាអាចទទួលបានជោគជ័យជាងអ្វីដែលពួកគេបានកំណត់ទុកមុននោះទេគោលដៅនោះដូច្នេះចូលក្រឡេកមើលអនាគតដ៏ភ្លឺស្វាងរបស់អ្នកគោលដៅតាក់ទងទៅនឹងផ្ទះរបស់ខ្ញុំគឺខ្ញុំខ្លាចទៅជាម្ចាស់ផ្ទះមួយខ្នងនៅជនបទផ្ទះនេះគឺជាប្រភេទភូមិគ្រឹះមាន2ជាន់មានពណ៌សនៅខាងមុខហើយផ្ទះទាំងមូលនៃពណ៌មានរបងព័ទ្ធជុំវិញហើយខាងក្នុងបរិវេណមានស្រះចិញ្ចឹមត្រីដោយសារតាភរិយាខ្ញុំនិងខ្ញុំចូលចិត្តស្ទូចត្រីខ្លាំងណាស់ហើយអ្វីដែលខ្ញុំចង់បានមកហូបនោះគឺផ្លូវរត់លេងកង់បត់ចុះបត់ឡើងនៅមានដើមឈើដុះនៅសំខាន់ផ្លូវតើផ្ទះស្អាតអាស្រ័យទៅលើមិនមែនតែស្ថិតទៅលើផ្ទះតែមួយនោះទេខ្ញុំនឹងធ្វើអ្វីគ្រប់យ៉ាងតាមដែលខ្ញុំអាចធ្វើទៅបានប្រកបណាស់យើងមិនបានតាំងចិត្តថានឹងបោះបង់ព្រះជាម្ចាស់ចោលពីផែនដីនេះនោះឡើយហេតុដូច្នេះពេលពេញមួយឆ្នាំយើងនឹងបែងចែកពេលវេលាជាផ្នែកមួយជាមួយនឹងព្រះវិហារ10ឆ្នាំបន្ទាប់ពីនេះខ្ញុំចង់នាំគ្រួសារដើរលេងកំសាន្តជុំវិញពិភពលោកដែលរីករាយខ្ញុំចង់ដើរកំសាន្តមុននឹងគ្រួសារបែកចេញពីគ្នាដោយសារតែការរៀបការឬក៏ពួកគេធំពេញរូបពេញរាងដែលត្រូវដោះស្រាយជីវិតដោយខ្លួនឯងយើងមិនអាចរកពេលដើរកំសាន្តជុំវិញពិភពលោកឲ្យអស់ក្នុងរយៈពេលតែមួយបាននោះទេយើងនឹងចែកការដើរកំសាន្តនេះចែកចេញជា4ឬក៏5លើកហើយយើងនឹងទៅទស្សនាផ្នែកផ្សេងៗនៅលើពិភពលោកមួយឆ្នាំម្ដងប៉ុណ្ណាផែនការដែលកំសាន្តនៅក្នុងគ្រួសាររបស់យើងគឺអាស្រ័យទៅលើផែនការផ្នែកការងារហេតុដូច្នេះខ្ញុំត្រូវតែខំធ្វើការឲ្យកាន់តែខ្លាំងដើម្បីទទួលបានជោគជ័យទាំងអស់នេះផែនការអំបញ្ញមិននេះបានសរសេរកាលពី5ឆ្នាំមុនពេលនោះអ្នកចូលរួមអប់រំម្នាក់ដែលជាម្ចាស់ហាងតូចៗពីកន្លែងនៅពេលនេះមាន5កន្លែងទៅហើយបានទិញដី8ហិកតាសម្រាប់សាងសង់ភូមិគ្រឹះរបស់ពួកគេនៅឯជនបទតែពេលនោះពួកគេកំពុងតែគិតនឹងតម្រង់ទៅរកគោលដៅរបស់ពួកគេជីវិតទាំង3ផ្នែករបស់អ្នកមានទំនាក់ទំនងនឹងគ្នាទៅវិញទៅមកយ៉ាងសកម្មនិងជិតស្និទ្ធយ៉ាងក្រៃលែងផ្នែកនីមួយៗសុទ្ធតែអាស្រ័យទៅលើផ្នែកផ្សេងទៀតនៅក្នុងកម្រិតមួយតើផ្នែកដែលមានឥទ្ធិពលខ្លាំងបំផុតលើផ្នែកផ្សេងៗទាំងនោះគឺផ្នែកការងាររាប់សែនឆ្នាំមកហើយមនុស្សរស់នៅរួមភ្នំយ៉ាងជ្រៅយ៉ាងសុខស្រួលហើយទទួលបានការគោរពពីគូជីវិតរបស់គេបំផុតគឺអ្នកដែលទទួលបានជោគជ័យបំផុតនៅក្នុងឋានៈជាអ្នកប្រមាញ់ដូចគ្នានេះដែរចំណុចនេះនៅតែជាការពិតបើទោះបីជានៅក្នុងសម័យនេះក៏ដោយស្តង់ដាររស់នៅរបស់យើងត្រូវផ្ដល់ដល់គ្រួសារនិងការគោរពផ្នែកសង្គមក៏យើងទទួលបានគឺអាស្រ័យទៅលើជោគជ័យផ្នែកការងាររបស់យើងនឹងឯងកាលពីពេលថ្មីៗនេះមានអង្គភាពមួយចំនួនបានធ្វើការសិក្សាដល់ធំមួយដើម្បីកំណត់ឲ្យដឹងថាអ្វីគឺជារឿងដែលសំខាន់សម្រាប់បុគ្គលិកខ្លាយទៅជាអ្នកគ្រប់គ្រងការសិក្សានេះបានធ្វើឡើងដោយការសាកសួរពីអ្នកដឹកនាំនៅក្នុងវិស័យពាណិជ្ជកម្មរដ្ឋាភិបាល
វិជាសាសនាម្ដងហើយម្ដងទៀតដោយវិធីផ្សេងផ្សេងគ្នាជាលក្ខណៈសវេអ្នកធ្វើការស្រាវជ្រាវទទួលបានចម្លើយដែលលេចធ្លោនោះគឺគុណសម្បត្តិរបស់អ្នកនឹងក្លាយទៅជាអ្នកគ្រប់គ្រងគឺសេចក្តីប្រាថ្នានៅក្នុងការរីកចម្រើនយ៉ាងពិតប្រាកដសេចក្តីប្រាថ្នាកាលបើយកមកប្រើនឹងក្លាយមកជាកម្លាំងដោយមិនដើរតាមសេចក្តីប្រាថ្នាដែលចង់នឹងចង់ធ្វើខ្លាំងបំផុតគឺជាការដើររកភាពអន្ធរខ្ញុំនៅចាំការសន្ទនាជាមួយនឹងអ្នកសរសេរផែនការអនាគតដ៏វែងឆ្ងាយម្នាក់គេធ្វើកាសែតឲ្យមហាវិទ្យាល័យបានល្អណាស់ក្មេងម្នាក់នេះមានសមត្ថភាពខ្ពស់អាចបង្ហាញថានរណាដែលមានអនាគតល្អនៅក្នុងការងារកាសែតមួយនោះគឺរូបគេនេះឯងមុននឹងគេរៀនចប់ខ្ញុំបានសួរគេថាណែដែនឯងនឹងធ្វើការងារអ្វីដែរចូលប្រឡូកនៅក្នុងវិស័យកាសែតមែនទេដែនសម្លឹងមើលខ្ញុំហើយក៏និយាយថាទេអត់ធ្វើទេខ្ញុំចូលចិត្តនិពន្ធនិងរាយការណ៍ព័ត៌មានខ្លាំងណាស់ហើយខ្ញុំក៏សប្បាយចិត្តនឹងការងារកាសែតរបស់មហាវិទ្យាល័យដែរតែការខ្លាយទៅជាអ្នកកាសែតអាជីពនោះវាស្វិតក្រពះខ្ញុំមិនចង់ដាច់ពោះដោយសារតែធ្វើជាអ្នកកាសែតនោះទេខ្ញុំមិនបានទទួលដំណឹងពីដែនអស់រយៈពេល5ឆ្នាំនៅល្ងាចមួយខ្ញុំក៏ទទួលបានឱកាសជួបដែរម្ដងទៀតគេធ្វើការជាជំនួយការផ្នែកបុគ្គលិកឲ្យក្រុមហ៊ុនអេឡិចត្រូនិកមួយកន្លែងហើយគេបានប្រាប់ខ្ញុំឲ្យយ៉ាងលឿននិងយ៉ាងរហ័សថាគេមិនសូវពេញចិត្តការងារនេះប៉ុន្មាននោះទេប្រាក់ខែក៏ល្មមក្រុមហ៊ុនក៏ពិសេសមានស្ថិរភាពខ្ពស់តែលោកក៏ត្រូវដឹងថាចិត្តរបស់ខ្ញុំមិនបាននៅជាមួយនឹងការងារនេះនោះទេប្រសិនបើខ្ញុំអាចចាប់ផ្ដើមការងារសាជាថ្មីបានខ្ញុំនឹងធ្វើការជាមួយនឹងរោងពុំឬកាសែតវិញម្ដងទស្សនៈរបស់ដែនបានបង្ហាញឲ្យឃើញថាគេធុញទ្រាន់នឹងគ្មានចំណាប់អារម្មណ៍ទៅនឹងការងារបច្ចុប្បន្នរបស់គេនោះទេគេនិយាយបញ្ឈឺឌឺដងចំពោះរឿងផ្សេងៗដែលបានកើតឡើងគេគ្មានផ្លូវទទួលបានជោគជ័យនោះទេលុះត្រាតែគេលាឈប់ពីការងារបច្ចុប្បន្ននិងត្រឡប់មកធ្វើជាអ្នកកាសែតរបស់គេដូចមុនវិញនឹងការព្យាយាមដោយចិត្តនិងវិញ្ញាណហើយអ្នកអាចយកចិត្តនិងវិញ្ញាណទៅដាក់បាននៅក្នុងអ្វីដែលអ្នកប្រាថ្នាពិតប្រាកដតែប៉ុណ្ណោះបើដែនបានធ្វើទៅតាមសេចក្តីប្រាថ្នារបស់គេគេប្រហែលជាបានឡើងតំណែងខ្ពស់នៅក្នុងពិភពកាសែតបាត់ទៅហើយប្រហែលជាមានប្រាក់ខែទ្វេដងច្រើននិងទទួលបានការពេញចិត្តពេញថ្លើមទៅដល់ខ្លួនជាខ្លាំងតែគេទទួលបានពីការងារបច្ចុប្បន្នការផ្លាស់ប្ដូរពីអ្វីដែលអ្នកមិនចូលចិត្តទៅជាអ្វីដែលអ្នកចូលចិត្តនោះស្មើនឹងអ្នកបានដាក់ម៉ូទ័រកម្លាំង500សេះដល់រថយន្តចាស់អាយុ10ឆ្នាំអញ្ចឹងដែរយើងគ្រប់គ្នាសុទ្ធតែមានសេចក្តីប្រាថ្នាយើងគ្រប់គ្នាសុទ្ធតែមានក្តីសុបិនហើយសុបិននោះគឺសុបិនទៅលើអ្វីដែលយើងចង់ធ្វើដល់ពិតប្រាកដប៉ុន្តែមនុស្សតិចណាស់ដែលព្រមចុះចាញ់ចំពោះសេចក្តីប្រាថ្នាពិតប្រាកដនេះយើងមិនសុខចិត្តចុះចាញ់ចំពោះកម្លាំងប្រាថ្នានោះទេតែបែរជាសម្លាប់វាទៅវិញមានអាវុធ5ប្រភេទសម្រាប់ប្រើដើម្បីឲ្យជោគជ័យអាវុធ5ប្រភេទសម្រាប់ប្រើសម្រាប់ភាពជោគជ័យឬក៏ភាពបរាជ័យអ្នកត្រូវតែគិតឲ្យបានច្បាស់ចូលអ្នកបំផ្លាញវាចោលប្រសិនបើអាវុធនោះគឺសម្រាប់ភាពជោគជ័យរបស់អ្នកវានោះគឺក្រុមហន្តរាយអាវុធទាំង5នោះគឺ1ការបន្ទាបតម្លៃខ្លួនឯងអ្នកប្រហែលជាធ្លាប់បានលើមនុស្សជាច្រើននិយាយថាខ្ញុំចង់ខ្លាយទៅជាពេទ្យខ្ញុំចង់ខ្លាយទៅជាមេធាវីខ្ញុំចង់ខ្លាយទៅជាអ្នកគ្រប់គ្រងខ្ញុំចង់ខ្លាយទៅជាសហគ្រិនខ្ញុំចង់ខ្លាយទៅជាសិល្បករខ្ញុំចង់ខ្លាយទៅជាម្ចាស់អាជីវកម្មខ្លួនឯងបើសាក់ល្បងខ្ញុំប្រហែលជាបរាជ័យមិនខានខ្ញុំខ្វះបទពិសោធន៍នឹងការសិក្សាមនុស្សវ័យជំទង់ជាច្រើនបានបំផ្លាញសេចក្តីប្រាថ្នារបស់គេដោយបន្ទាបតម្លៃរបស់ខ្លួនឯងដោយគំនិតចាស់កម្រិលដែលជាគំនិតអវិជ្ជមានទាំងពួង2ការប្រកាន់យកភាពគង់វង្សមនុស្សដែលនិយាយថាកន្លែងដែលខ្ញុំធ្វើការគង់វង្សខ្លាំងណាស់នោះមានន័យថាគេប្រើភាពគង់វង្សជាអាវុធនៅក្នុងការសម្លាប់ក្តីសុបិនរបស់គេ3ការប្រណាំងប្រជែងចំពោះសម្ដីដែលនិយាយថាទីលាននេះមានមនុស្សមកលេងច្រើនពេកមនុស្សនៅក្នុងទីលានស្ទើរតែរត់ជាន់គ្នាទៅហើយវាគឺជាសម្ដីដែលសម្លាប់សេចក្តីប្រាថ្នារបស់ខ្លួនឯងបានយ៉ាងឆាប់រហ័ស4ឪពុកម្ដាយគឺជាអ្នកចង្អុលបង្ហាញផ្លូវខ្ញុំបានលើយុវវ័យជាច្រើនអត្ថាធិប្បាយពីការជ្រើសរើសការងារដោយសម្ដីប្រភេទថាខ្ញុំចង់ធ្វើបែបផ្សេងតើឪពុកម្ដាយរបស់ខ្ញុំចង់ឲ្យខ្ញុំធ្វើបែបនេះដូចនេះខ្ញុំត្រូវធ្វើតាមគាត់ខ្ញុំជឿថាឪពុកម្ដាយភាគច្រើនប្រហែលជាមិនបានតាំងចិត្តបង្ខំកូនឲ្យធ្វើអ្វីតាមដែលខ្លួនធ្វើនោះឡើយអ្វីដែលឪពុកម្ដាយត្រូវការនិងចង់ឃើញកូនរបស់គាត់មានសេចក្តីសុខប
្រសិនបើយុវវ័យអត្ថាធិប្បាយយ៉ាងជាក់លាក់ថាហេតុអ្វីបានជាពួកគេចូលចិត្តការងារនេះហើយប្រសិនបើអាណាព្យាបាលព្រមស្ដាប់ឲ្យបានត្រឹមត្រូវវានឹងមិនបង្កឲ្យមានទំនាស់កើតឡើងនោះដែរវត្ថុបំណងរបស់ឪពុកម្ដាយនិងយុវវ័យចំពោះការដែលយុវវ័យនឹងជ្រើសរើសនោះក៏ដូចគ្នាដែរនោះគឺភាពជោគជ័យ5ទទួលខុសត្រូវចំពោះគ្រួសារគំនិតដែលនិយាយថាវាប្រហែលជារឿងល្អសម្រាប់ខ្ញុំបើបានបដូរការងារកាលពី5ឆ្នាំមុនតែពេលនេះខ្ញុំមានគ្រួសារហើយខ្ញុំមិនអាចផ្លាស់ប្ដូរនោះទេនេះគឺជាគំនិតសម្រាប់សេចក្តីប្រាថ្នារបស់អ្នកចោះបោះអាវុធទាំង5ដូចចោលឲ្យឆ្ងាយចូលចងចាំទៅចោះថាវិធីម្យ៉ាងគត់ដែលនឹងទទួលបានកម្លាំងពេញហើយអ្នកនឹងអាចអភិវឌ្ឍធម៌ពលឈ្មោះទៅមុខយ៉ាងពេញលិញនិងពេញទំហឹងនោះគឺធ្វើនៅអ្វីដែលអ្នកចង់ធ្វើបើអ្នកព្រមចោះចាញ់សេចក្តីប្រាថ្នាឲ្យនោះអ្នកនឹងទទួលបានធម៌ពលភាពក្លៀវក្លាកម្លាំងចិត្តហើយសូម្បីតែសុខភាពរបស់អ្នកក៏កាន់តែល្អបរិបូរណ៍ផងដែរគ្មានពាក្យថាអស់ពេលទៀតនោះទេសម្រាប់ការអនាគតដោយបណ្ដាលឲ្យសេចក្តីប្រាថ្នារបស់អ្នកចូលមកគ្រប់គ្រងផ្លូវចិត្តរបស់អ្នកវិស្វករកំឡោះម្នាក់ដែលខ្ញុំធ្លាប់ស្គាល់ធ្លាប់ធ្វើការនៅវិស្វករស្ថាប័នធំៗគាត់មិនសូវមានសេចក្តីសុខទៅនឹងការងាររបស់គាត់នោះទេព្រោះគាត់មិនធ្លាប់មានឱកាសធ្វើការដែលគាត់ចូលចិត្តបំផុតនោះទេគាត់ធុញទ្រាន់ហើយជារៀងរាល់ថ្ងៃគាត់ធ្វើការជាមួយនឹងវិស្វករផ្សេងទៀតអ្នកខ្លះអាយុចាស់ជាងគាត់រហូតដល់ទៅ2ជួរតែទទួលបានប្រាក់ខែច្រើនជាងគេត្រឹមតែ1ខែ500ឬក៏ 1,000 ដុល្លារអនាគតខាងមុខងងឹតសូន្យសងតែម្ដងគាត់មានអារម្មណ៍ថាដូចជានៅនឹងរទេះដែលមិនអាចចេញទៅណាបានដូចនេះអញ្ចឹងអារម្មណ៍ខកបំណងនិងខ្លាំងក្លាបានស្ដែងចេញទៅតាមរយៈទឹកមុខនិងអំពើរបស់គេទឹកមុខរបស់គេស្រងត់ស្រងាត់និងធុញទ្រាន់គេត្អូញត្អែរជាញឹកញាប់ថាមិនសូវស្រួលខ្លួនបើអាចទៅរួចគេនឹងលាឈប់ពីការងារមួយនោះសំណាងល្អដែលវិស្វករម្នាក់នេះគ្រប់គ្រងខ្លួនឯងបានហើយសម្រេចចិត្តថាខ្ញុំនឹងមិននៅក្នុងសភាពបែបនេះរហូតដល់ចូលនិវត្តន៍នោះទេប៉ុន្តែខ្ញុំនឹងស្វែងរកការងារធ្វើនៅក្នុងក្រុមហ៊ុនវិស្វកម្មឯផ្សេងមួយទៀតវិញខ្ញុំអាចធ្វើការដែលខ្ញុំចូលចិត្តច្រើនបំផុតហើយខ្ញុំអាចមានឱកាសរីកចម្រើនបំផុតទៅតាមសមត្ថភាពដែលខ្ញុំមានការបដូរការងារបង្កឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងនិងភ្លាមៗទៅដល់បរិសុខកំឡោះម្នាក់នេះពីមុនគាត់ធ្វើការ42ម៉ោងនៅក្នុងមួយសប្តាហ៍តែពេលនេះគាត់ធ្វើការមួយសប្តាហ៍70ម៉ោងតែគាត់នៅតែពេញចិត្តគាត់ទទួលទានអាហារបានឆ្ងាញ់ជាងមុនដេកលក់ស្រួលជាងមុននិងមានអារម្មណ៍ល្អថែមទៀតផងគាត់មានគោដៅហើយគោដៅមួយទៀតសោតបានផ្ដល់ឲ្យគាត់នៅកម្លាំងដល់មហិមាដែលគ្មាននរណាធ្លាប់មាននោះទេពីមុនគាត់ធ្លាប់ធ្វើការមិនច្រើនម៉ោងដូចនេះឡើយប៉ុន្តែកម្លាំងរបស់គាត់គឺដូចជាធំធលច្រើនទឹកមុខរបស់គាត់ស្រពាប់ស្រពោនគ្រប់ពេលវេលាអារម្មណ៍របស់គាត់ហាក់បីដូចជាមិននៅនឹងខ្លួនតែនៅពេលដែលគាត់មកធ្វើការងារដែលខ្លួនឯងស្រឡាញ់ដែលខ្លួនឯងពេញចិត្តការងារនោះមិនបានកំណត់អំពីម៉ោងមិនបានកំណត់អំពីពេលវេលាដែលត្រូវសម្រាកហើយការងារនោះគឺពិតជាច្រើនក៏ប៉ុន្តែបែរជាជំរុញទឹកចិត្តរបស់គាត់ឲ្យសប្បាយរីករាយខុសពីធម្មតាទៅវិញធ្វើឲ្យអារម្មណ៍របស់គាត់រំភើបធ្វើឲ្យអារម្មណ៍របស់គាត់រីករាយដែលមិននឹកស្មានដល់ហេតុផលទាំងនេះកំពុងតែបញ្ជាក់ឲ្យមនុស្សគ្រប់គ្នាដឹងថាការណាស់ដែលអ្នកធ្វើការងារដែលអ្នកស្រឡាញ់ដែលអ្នកពេញចិត្តមានន័យថាអ្នកកំពុងតែធ្វើការងារមួយដែលបេះដូងរបស់អ្នកទទួលយកពេញពេញគ្មានថ្ងៃដែលអ្នកធុញទ្រាន់នឹងការងាររបស់អ្នកនោះឡើយមានតែភាពសប្បាយរីករាយហើយនឹងសាទរបំផុតសម្រាប់ជីវិតខ្លួនឯងមនុស្សដែលទទួលបានជោគជ័យពិតប្រាកដធ្វើការច្រើនជាង40ម៉ោងនៅក្នុងមួយសប្តាហ៍ហើយអ្នកក៏មិនដែលលឺគេត្អូញត្អែអ្នកទទួលបានជោគជ័យផ្ដោតទៅលើគោលដៅនិងរបស់ដែលផ្ដល់កម្លាំងចិត្តកម្លាំងថ្លើមដល់ពួកគេតែប៉ុណ្ណោះកម្លាំងឈ្មោះទៅរកជោគជ័យនឹងការឡើងទ្វេដងនៅពេលដែលអ្នកកំណត់គោលដៅហើយអ្នកប្រាថ្នានឹងសម្រេចចិត្តនៅក្នុងការធ្វើគោលដៅរបស់អ្នកឲ្យសម្រេចមនុស្សជាច្រើនអាចរកឃើញកម្លាំងឈ្មោះទៅរកជោគជ័យថ្មីៗបានដោយការជ្រើសរើសគោលដៅតែមួយហើយលះបង់អ្វីគ្រប់យ៉ាងដើម្បីធ្វើទៅតាមគោលដៅនោះគោលដៅជួយកម្ចាត់នូវភាពធុញទ្រាន់គោលដៅជួយព្យាបាលសម្បីតែជំងឺដង្កាត់រញ៉េរៃជាច្រើនសូមឲ្យយើងសាកល្បងឲ្យបានជ្រៅជាងនេះបន្តិចចំពោះអំណាចរបស់គោលដៅដែលអ្នកព្រមចុះចាញ់ចំពោះសេចក្តីប្រាថ្នារបស់អ្នក
ឬនៅពេលដែលបណ្ដោយឲ្យខ្លួនឯងគ្រប់គ្រងដោយគោលដៅណាមួយហើយអ្នកនឹងទទួលបានអំណាចនៃកម្លាំងឈ្មោះទៅរកជោគជ័យនិងភាពក្លៀវក្លាដែលចាំបាច់នៅក្នុងការងារដើម្បីសម្រេចនូវគោលដៅនោះក្រៅពីនេះអ្នកនឹងទទួលបានអ្វីផ្សេងទៀតហើយនោះគឺឧបករណ៍ស្វ័យប្រវត្តិអ្នកចាំបាច់ធ្វើឲ្យឈានទៅរកវត្ថុបំណងរបស់អ្នកអ្វីដែលគួរឲ្យចម្លែកបំផុតតាក់ទងទៅនឹងគោលដៅដែលអ្នកត្រូវប្រកាន់ខ្ជាប់យ៉ាងជ្រាលជ្រៅនៅក្នុងជីវិតនោះគឺជួយអ្នកមិនឲ្យដើរទៅមុខដោយភាពលំបាកដើម្បីឲ្យអ្នកទៅដល់គោលដៅដែលអ្នកត្រូវការនេះមិនមែនជាការនិយាយច្រំដែរនោះទេអ្វីដែលកើតឡើងគឺនៅពេលដែលអ្នកព្រមចុះចាញ់គោលដៅរបស់អ្នកដែលគោលដៅនោះនឹងចូលសន្ធិដ្ឋនៅក្នុងការអភិវឌ្ឍសម្បញ្ញញ្ញៈរបស់អ្នកហើយអភិវឌ្ឍសម្បញ្ញញ្ញៈស្ថិតនៅក្នុងតុល្យភាពជានិច្ចតែសម្បញ្ញញ្ញៈវិញមិនដូច្នេះនោះទេលើកលែងតែបានផ្លាស់ប្ដូរឲ្យត្រូវគ្នាទៅការអភិវឌ្ឍសម្បញ្ញញ្ញៈបើអ្នកមិនមានសហការអំពីអត្ថសម្បញ្ញញ្ញៈនោះអ្នកនឹងស្ទាក់ស្ទើរច្របូកច្របល់និងមិនហ៊ានសម្រេចចិត្តបើគោលដៅរបស់អ្នកបានស្របចូលទៅក្នុងអត្ថសម្បញ្ញញ្ញៈនេះហើយនោះអ្នកនឹងប្រតិបត្តិដោយវិធីដ៏ត្រឹមត្រូវនិងស្វ័យប្រវត្តិអត្ថសម្បញ្ញញ្ញៈនឹងមានអិសរៈនៅក្នុងការគិតនិងគ្មានអ្វីមកបៀតបៀនអ្នកបាននោះឡើយសូមនិយាយអំពីការពិតតាក់ទងទៅនឹងរឿងនេះដោយលើកយកមនុស្សពីរនាក់ជាឧទាហរណ៍នៅពេលអ្នកអានអ្នកនឹងចងចាំលក្ខណៈសម្បត្តិទាំងនេះនៅក្នុងចំណោមមនុស្សពិតប្រាកដដែលអ្នកស្គាល់អ្នកទាំងពីរនេះឈ្មោះថមនិងជែកបើរស់ទាំងពីរនេះអាចប្រាប់គ្នាបានគ្រប់ហេតុគ្រប់បែបយ៉ាងទាំងអស់ដោយប្រៀបធៀបវាលែងតែរឿងមួយគឺថមមានកោដៅរឹងប៉ឹងតែជែកមិនមាននោះទេថមសម្លឹងឃើញរូបភាពដែលគេចង់បានយ៉ាងច្បាស់គេសម្លឹងឃើញថាខ្លួនឯងនឹងក្លាយទៅជាប្រធានក្រុមហ៊ុននៅក្នុងរយៈពេល10ឆ្នាំទៅមុខទៀតព្រោះថមបានព្រមចុះចាញ់ចំពោះគោលដៅរបស់គេដូចនេះគោលដៅរបស់គេបានបញ្ជូនសញ្ញាតាមរយៈអត្ថសម្បញ្ញញ្ញៈរបស់គេហើយប្រាប់ខ្លួនឯងជានិច្ចថាធ្វើរឿងនេះឬកុំធ្វើរឿងនោះវាមិនអាចធ្វើឲ្យអ្នកឈានទៅដល់គោលដៅដែលអ្នកចង់ទៅបាននោះទេប្រសិនបើគោលដៅរបស់ថមដែលនិយាយប្រាប់គេចេញថាខ្ញុំជារូបភាពដែលអ្នកត្រូវតែធ្វើឲ្យខ្លាចទៅជាការពិតតទៅនេះគឺជារឿងដែលអ្នកត្រូវធ្វើដើម្បីឲ្យសុបិនខ្លាចទៅជាការពិតគោលដៅរបស់ថមមិនបាននាំគេទៅកាន់ទិសដៅស្របពេចស្របពលនោះទេតែវាប្រាប់ទិសដៅដ៏ច្បាស់លាស់គ្រប់រឿងដែលគេនឹងធ្វើពេលថមទិញសម្លៀកបំពាក់គោលដៅរបស់គេនឹងប្រាប់បង្ហាញឲ្យថមជ្រើសរើសសម្លៀកបំពាក់បានយ៉ាងល្អហើយគោលដៅរបស់ថមក៏បានបង្ហាញឲ្យគេដឹងថានឹងត្រូវធ្វើជំហានផ្សេងផ្សេងរបៀបណាដើម្បីអីឲ្យរីកចម្រើននៅក្នុងការងារផ្សេងផ្សេងឬត្រូវនិយាយអ្វីនៅក្នុងកន្លែងប្រជុំឬត្រូវដោះស្រាយយ៉ាងណានៅពេលដែលមានទំនាស់ពំនោះនឹងចេញលិខិតស្នាមឬក៏ឯកសារប្រភេទណាហើយត្រូវមានចំហយ៉ាងណាចំពោះរឿងផ្សេងគ្នាប្រសិនបើថមចាប់ផ្ដើមដើរខុសផ្លូវតែមួយជំហានឧបករណ៍ដែលនៅកប់ជ្រៅនៅក្នុងអត្ថសម្បញ្ញញ្ញៈរបស់គេនឹងតម្រង់ផ្លូវរបស់គេឡើងវិញហើយប្រាប់គេថាត្រូវធ្វើចំណាដើម្បីត្រឡប់ទៅរកផ្លូវដើរដោយត្រឹមត្រូវវិញគោលដៅរបស់ថមធ្វើឲ្យគេអាចដឹងអំពីស្ថានភាពរបស់គេបានយ៉ាងច្បាស់លាស់ចំណែកជែកខ្វះគោលដៅដោយសារតែហេតុនេះហើយបានជាគេមិនមានឧបករណ៍ស្វ័យប្រវត្តិចាំតម្រង់ផ្លូវរបស់គេឲ្យដូចជាថមនោះឡើយគេច្របូកច្របល់ជាញឹកញាប់អំពើរបស់គេសោះបញ្ជាក់ឲ្យឃើញអំពីគោលដៅដែលទាក់ទងទៅនឹងខ្លួនគេជែកស្ទាក់ស្ទើរបដូរទៅបដូរមកធ្វើអ្វីៗមិនច្បាស់លាស់និងខ្វះគោលដៅដ៏រឹងប៉ឹងជែកប្រៀបដូចជាមនុស្សដែលដើរកាត់ភក់ផ្លូវរទេះឆ្ពោះទៅកាន់កន្លែងដែលអន់ថយទៅក្នុងជីវិតខ្ញុំសូមណែនាំឲ្យអ្នកអានឬក៏អ្នកស្ដាប់សេចក្តីខាងលើម្ដងទៀតដើម្បីឲ្យគំនិតនេះកប់នៅក្នុងចិត្តរបស់អ្នកវិញម្ដងហើយសម្លឹងមើលជុំវិញខ្លួនឯងដើម្បីពិចារណានិងស្វែងយល់អំពីបុគ្គលដែលទទួលបានជោគជ័យនៅក្នុងកម្រិតកំពូលសង្កេតឃើញថាបុគ្គលទាំងអស់នេះធ្វើពលីកម្មចំពោះគោលដៅរបស់គេយ៉ាងណាហើយស្វែងយល់ទៀតថាជីវិតរបស់អ្នកនឹងទទួលបានជោគជ័យទាំងនោះប្រកាន់យកគោលដៅណាមួយដោយរបៀបណាអ្នកត្រូវតែព្រមចុះចាញ់យ៉ាងពិតប្រាកដចំពោះគោលដៅហើយបណ្ដោយខ្លួនឲ្យគ្រប់គ្រងអ្នក
និងបង្កើតឧបករណ៍ស្វ័យប្រវត្តិដែលអ្នកត្រូវដើរទៅរកគោលដៅនោះមានពេលខ្លះយើងភ្ញាក់ពីព្រឹកព្រលឹមនៃថ្ងៃសៅរ៍ដោយគ្មានផែនការនឹងធ្វើអ្វីគ្មានការណាត់ជួបឬក៏ធ្វើការគ្មានគម្រោងដែលប្រាប់ថាយើងនឹងធ្វើអ្វីនៅថ្ងៃដូចនេះនោះទេយើងទទួលបានជោគជ័យតិចតួចណាស់មានតែការបណ្ដែតបណ្ដោយខ្លួនឯងឲ្យគ្មានគោលដៅនិងសប្បាយចិត្តដែលកន្លងទៅបានមួយថ្ងៃទៀតតែនៅពេលដែលយើងជួបនៅថ្ងៃដែលមានគម្រោងយើងនឹងមិនអាចធ្វើអ្វីបានសម្រេចនោះឡើយបបិសោតធម្មជាតិបបិសោតធម្មតាបែបនេះបង្រៀនយើងឲ្យបានស្វែងយល់អំពីមេរៀនដ៏សំខាន់ថាបើចង់ធ្វើអ្វីមួយឲ្យសម្រេចយើងចាំបាច់ត្រូវតែមានផែនការឲ្យបានច្បាស់លាស់មុនសង្គ្រាមលោកលើកទី2កើតឡើងអ្នកវិទ្យាសាស្ត្រមួយចំនួនបានមើលឃើញថាធម្មពលដែលមាននៅក្នុងលោកដែលអ្នកវិទ្យាសាស្ត្រមានចំណេះដឹងតិចតួចណាស់តាក់ទងទៅនឹងការបំបែកអាតូមដើម្បីទទួលបាននៅឥទ្ធិពលនិងធម្មពលដ៏មហាសាលនោះនៅពេលដែលអាមេរិកបានឈានជើងចូលប្រឡូកនៅក្នុងសង្គ្រាមអ្នកវិទ្យាសាស្ត្រដែលមានចក្ខុវិស័យវែងឆ្ងាយបានមើលឃើញឱកាសអភិវឌ្ឍគ្រាប់បែកបារវ៉ាណូដោយបញ្ចេញធម្មពលនោះចេញមកផែនការប្រមាញ់មួយបានកាត់មានឡើងដើម្បីសម្រេចគោលដៅតែម្យ៉ាងគឺបង្កើតគ្រាប់បែកបារវ៉ាណូលទ្ធផលដែលកាត់ឡើងត្រូវបានកត់ត្រាជាប្រវត្តិសាស្ត្រនៅក្នុងរយៈពេលត្រឹមតែ3ឆ្នាំប៉ុណ្ណោះការព្យាយាមដ៏ធំធេងនេះក៏ទទួលបាននូវភាពជោគជ័យនោះគឺគ្រាប់បែកបារវ៉ាណូដែលត្រូវបានទម្លាក់ហើយសង្គ្រាមក៏ត្រូវបានបញ្ចប់បើគ្មានផែនការប្រញាប់នៅក្នុងការសម្រេចគោលដៅនេះទេការងារអាតូមនិងការញែកអាតូមឲ្យទៅជាតូចៗប្រហែលជាយឺតយ៉ាវឬក៏ត្រូវចំណាយពេលរហូតរាប់សិបសតវត្សឯណោះឬក៏យូរជាងនេះក៏ថាបានគោលដៅដើម្បីសម្រេចការងារប្រព័ន្ធផលិតដ៏អស្ចារ្យរបស់មនុស្សយើងយ៉ាងស្ទះប្រសិនបើអ្នកគ្រប់គ្រងការផលិតមិនបានកំណត់និងប្រកាន់យកនៅតារាងពេលវេលាផលិតឲ្យបានគ្រប់គ្រាន់អ្នកគ្រប់គ្រងលក់បានឲ្យដឹងថាអ្នកលក់នឹងលក់បានកាន់តែច្រើនឡើងប្រសិនបើគេគ្រប់គ្រងការកំណត់កូកតាកូតាលក់ឲ្យបានសមរម្យឬសាស្ត្រាចារ្យមហាវិទ្យាល័យឲ្យបានដឹងថានិស្សិតនឹងធ្វើលំហាត់ទៅតាមពេលវេលាដែលបានកំណត់ដែលសាស្ត្រាចារ្យបានកំណត់នៅក្នុងការដ៏ជាក់លាក់មួយដូច្នេះការបញ្ញាក់តម្រង់ទៅមុខទៅរកជោគជ័យអ្នកត្រូវតែកំណត់គោលដៅនៅថ្ងៃក្រោយដែលអ្នកចង់សម្រេចថ្ងៃដែលអ្នកគិតថានឹងធ្វើរួចកូតាដែលកំណត់ឡើងដោយខ្លួនឯងអ្នកនឹងទទួលបានជោគជ័យចំពោះអ្វីដែលអ្នកគ្រោងទុកតែប៉ុណ្ណោះនេះគឺជារឿងមួយដែលយើងត្រូវដឹងភាគតិចណាដែលទទួលបានជោគជ័យច្រើនជាងកូតាដែលបានកំណត់ទុកការសិក្សាពីភាពយឺតរបស់មនុស្សដោយអ្នកជំនាញបានបង្ហាញថាកាលដែលមនុស្សយើងមានអាយុវែងប៉ុណ្ណេះត្រូវបានកំណត់ដោយកត្តាជាច្រើនដូចជាទម្ងន់ដំណើរពូជអាហារភាពតានតឹងទម្លាប់ប្រចាំថ្ងៃរបស់ខ្លួនតែអ្វីដែលសំខាន់នោះគឺអ្នកជំនាញម្នាក់នេះលោកវិជ្ជបណ្ឌិតវិចយសិស្តបានប្រាប់ថាបើសូបាយដែលល្អបំផុតនៅក្នុងការបញ្ឈប់អាយុនោះគឺចូលនិវត្តន៍និងមិនធ្វើការអ្វីសោះមនុស្សគ្រប់រូបត្រូវរក្សាចាប់ពីអារម្មណ៍នៅក្នុងជីវិតដើម្បីឲ្យមានជីវិតអាយុវែងមនុស្សយើងម្នាក់ៗសុទ្ធតែមានជម្រើសការចូលនិវត្តន៍គឺជាចំណុចចាប់ផ្ដើមឬក៏ទីបញ្ចប់នៃទស្សនៈដែលនិយាយថាមិនធ្វើអ្វីក្រៅពីការស៊ីហើយដេកជាការចូលនិវត្តន៍ដែលមានលក្ខណៈដូចគ្នាទៅនឹងការស្លាប់អ្នកដែលគិតថាការចូលនិវត្តន៍គឺជាចំណុចដែលមានលក្ខណៈដូចគ្នាទៅនឹងការស្លាប់អ្នកដែលចាត់ទុកថាការចូលនិវត្តន៍គឺជាចំណុចចុងក្រោយនៃជីវិតនៃការរស់នៅដ៏មានន័យមិនយូរមិនឆាប់នោះទេគេនឹងឈានទៅដល់ទីបញ្ចប់នៃជីវិតការមិនបានដឹងថានឹងរស់នៅដើម្បីអ្វីដែលគ្មានគោលដៅនឹងធ្វើឲ្យមនុស្សរលីរលត់បានយ៉ាងឆាប់រហ័សនៅផ្នែកម្ខាងនៃជីវិតគឺវិធីចូលនិវត្តន៍ដ៏មានន័យវិធីនោះខ្ញុំនឹងចាប់ផ្ដើមអ្វីផ្សេងទៀតឥឡូវនេះមិត្តជិតស្និទ្ធរបស់ខ្ញុំម្នាក់បានជ្រើសរើសវិធីនេះនៅក្នុងការចូលនិវត្តន៍គាត់បាននិយាយថាការចូលនិវត្តន៍គឺជាការបំរើការងារឲ្យក្រុមហ៊ុនដ៏ធំមួយជាច្រើនឆ្នាំមកហើយដែលតាមការពិតទៅការចូលនិវត្តន៍របស់គាត់ប្រៀបដូចជាថ្ងៃទទួលសញ្ញាបត្រមុននឹងចាប់ផ្ដើមការងារថ្មីតែប៉ុណ្ណោះគាត់បានចាប់ផ្ដើមការងារថ្មី
នៅក្នុងតំណែងជាទីប្រឹក្សាពាណិជ្ជកម្មហើយធ្វើការលំបាកលំបិនយ៉ាងខ្លាំងពេលនេះគាត់ឈានទៅដល់វ័យ60ឆ្នាំខ្លាយទៅហើយតែគាត់ត្រូវធ្វើការជាមួយនឹងអតិថិជនជាច្រើនទៀតគាត់គឺជាវាគ្មិនម្នាក់ដែលត្រូវបានគេអញ្ជើញឲ្យនិយាយនៅកន្លែងផ្សេងៗទូទាំងពិភពលោករាល់ពេលដែលខ្ញុំជួបជាមួយគាត់គាត់មើលទៅកាន់តែក្មេងជាងមុនចិត្តគំនិតរបស់គាត់ដូចជាកំឡោះវ័យល្បាក់30ឆ្នាំអញ្ចឹងដែរមនុស្សដែលខ្ញុំស្គាល់មានចំនួនតិចណាស់ដែលចេះប្រើជីវិតឲ្យឆ្លាតដូចបរិមម្នាក់នេះគាត់មិនបណ្ដោយឲ្យយករបស់គាត់មិនបណ្ដោយឲ្យអាយុរបស់គាត់យកឈ្នះគាត់បាននោះឡើយគោលដៅដ៏រឹងប៉ឹងរបស់គាត់បែបនេះហើយដែលធ្វើឲ្យគាត់មានជីវិតរស់នៅការបើគ្មានអ្វីផ្សេងដូចជាឆ្នាំឬក៏វិធីព្យាបាលណាមួយនោះឡើយមីងឌីម្ដាយរបស់មិត្តរួមមហាវិទ្យាល័យរបស់ខ្ញុំម្នាក់កើតជំងឺមហារីកនៅពេលដែលកូនរបស់គាត់មានអាយុត្រឹមតែ2ឆ្នាំប៉ុណ្ណោះអ្វីដែលគួរឲ្យរន្ធត់ខ្លោចផ្សាជាងនេះទៅទៀតនោះគឺប្តីរបស់គាត់បានបាត់បង់ជីវិតកាលពី3ខែមុនដឹងក្រោយពេលដែលគាត់ដឹងថាខ្លួនរបស់គាត់កើតជំងឺមហារីកប្តីរបស់គាត់បានប្រាប់គាត់ថាជំងឺរបស់គាត់មិនសង្ឃឹមថានឹងព្យាបាលជានោះទេប៉ុន្តែវេឌីមិនព្រមចុះចាញ់នោះឡើយគាត់បានតាំងចិត្តយ៉ាងមុតមាំថានឹងចិញ្ចឹមកូនអាយុ2ឆ្នាំរបស់គាត់រហូតដល់គេរៀបចំរៀនចប់មហាវិទ្យាល័យដោយលក់ដូរចាប់ខួយបន្តិចបន្តួចតែប្តីរបស់គាត់បានបន្សល់ទុកនោះគាត់បានទទួលការវះកាត់ជាច្រើនលើកជាច្រើនសារមួយលើកមួយលើកគ្រូពេទ្យតែងតែប្រាប់ថាសល់ពេលត្រឹមតែ2ឬក៏3ខែទៀតតែប៉ុណ្ណោះជំងឺមហារីកមិនបានបាត់ចេញពីខ្លួនរបស់គាត់នោះឡើយតែពាក្យវិនិច្ឆ័យរបស់គ្រូពេទ្យដែលនិយាយថារស់បានត្រឹមតែ2-3ខែទៀតបានអូសបន្លាយរហូតដល់ទៅ20ឆ្នាំគាត់បានឃើញកូនប្រុសរបស់គាត់រៀនចប់មហាវិទ្យាល័យហើយ6សប្តាហ៍ក្រោយមនុស្សទើបគាត់បានចែកឋានទៅគោលដៅនិងសេចក្តីប្រាថ្នាដ៏ខ្លាំងក្លាមានកម្លាំងគ្រប់គ្រាន់នៅក្នុងការបញ្ជាអាយុនិងសេចក្តីស្លាប់របស់មនុស្សរហូតដល់ទៅ2ទសវត្សរ៍វាពិតជាមិនគួរឲ្យជឿនោះក៏ប៉ុន្តែវាបានកាត់ឡើងរួចទៅហើយប្រើគោលដៅដើម្បីបញ្ជាអាយុឲ្យកាន់តែវែងគ្មានឋានៈអ្វីនៅក្នុងលោកនេះដែលអាចជួយអាយុវែងដោយសេចក្តីប្រាថ្នានៅក្នុងការធ្វើអ្វីមួយឲ្យបានសម្រេចនោះទេអ្នកដែលមានឆន្ទៈចង់ទទួលបានជោគជ័យខ្ពស់បំផុតស្វែងយល់អំពីគោលការណ៍ដែលថាភាពរីកចម្រើននឹងកើតឡើងមួយជំហានម្ដងមួយជំហានម្ដងប្រៀបដូចជាផ្ទះដែលកសាងឡើងដោយឥដ្ឋមួយដុំម្ដងមួយដុំឬហាងលក់ទំនិញដែលរីកចម្រើនចេញពីអតិថិជនមិនបានប៉ុន្មានអ្នកប៉ុណ្ណោះឬក៏ជោគជ័យដ៏អស្ចារ្យគ្រប់យ៉ាងកើតចេញពីជោគជ័យតូចតូចដែលរួមប្រមូលប្រមែពុទ្ធផ្សំពុះផ្ដុំចូលគ្នា Irec គឺជាអ្នកនិពន្ធនិងជានាយកសារព័ត៌មានដល់ពូកែម្នាក់បានសរសេរអត្ថបទមួយនៅក្នុងសៀវភៅ Richter Digest ដែលនិយាយអំពីទស្សនៈរបស់គាត់ថាពាក្យណែនាំដ៏ល្អបំផុតដែលគាត់ធ្លាប់បានទទួលគឺគោលការណ៍ My Kamuk តទៅនេះគឺជាសំណេរមួយផ្នែករបស់គាត់នៅក្នុងសង្គ្រាមលោកលើកទី2ខ្ញុំនិងមិត្តហ៊ានផ្សេងៗទៀតដោយលោតឆាត់យោងចុះពីលើយន្តហោះដែលរអាក់រអួលហើយធ្លាក់ចូលទៅក្នុងព្រៃជ្រៅមួយជាដែននៃប្រទេសភូមានិងប្រទេសឥណ្ឌាអស់ជាច្រើនសប្តាហ៍មុននឹងកងកម្លាំងរុករកបានមកជួយសង្គ្រោះខ្ញុំយើងធ្វើដំណើរឆ្លងកាត់ព្រៃយ៉ាងជ្រៅលំបាកវេទនាឆ្ពោះទៅកាន់ទឹកដីនៃប្រទេសឥណ្ឌាហើយត្រូវដើរឆ្លងកាត់ភ្នំជាច្រើនមានចម្ងាយរហូតដល់ទៅ130ម៉ៃក្រោមកម្ដៅថ្ងៃនិងព្យុះសង្ឃរាបំបែកមេឃានាដើមខែសីហាធ្វើដំណើរបានត្រឹមតែ1ម៉ោងខ្ញុំបានដើរជាន់ដីគោលធ្វើឲ្យជើងរបស់ខ្ញុំមកខាងត្រូវធ្លាយចិញ្ចៀមសស្រស់សស្រាំលុះដល់ល្ងាចជើងទាំងពីររបស់ខ្ញុំคล้ายទៅជាដំបៅដាច់រលួយខ្ទុះធ្វើឲ្យខ្ញុំគិតថានឹងមិនអាចដើរចម្ងាយ130ម៉ៃរួចតទៅទៀតអត់នោះទេអ្នកផ្សេងទៀតដែលធ្ងន់ធ្ងរជាងខ្ញុំក៏នឹងគិតថាទៅរួចដែរទេខ្ញុំនិងមិត្តភ័ក្តិផ្សេងទៀតជឿថាយើងមិនអាចធ្វើបាននោះទេអ្វីដែលយើងធ្វើបានគឺប្រវេប្រវាឡើងដល់កំពូលភ្នំដើម្បីឲ្យដល់ភូមិមួយទៀតនៅយប់នេះប៉ិតណារឿងទាំងអស់នេះគឺជារឿងដែលខ្ញុំនិងមិត្តភក្តិទាំងអស់ត្រូវតែចាំហើយដោយការធ្វើដំណើរម្ដងមួយម៉ៃម្ដងមួយម៉ៃនៅទីបំផុតយើងក៏បានទៅដល់គោលដៅ
ពេលដែលខ្ញុំលះបង់ការងារនិងប្រាក់ចំណូលដើម្បីសរសេរសៀវភៅដែលមានពាក្យរហូតដល់ទៅ4លានពាក្យខ្ញុំមិនអាចបណ្ដោយឲ្យចិត្តរបស់ខ្ញុំគិតពីការងារទាំងអស់នោះទេតែបើខ្ញុំធ្វើដូច្នេះខ្ញុំក៏នឹងប្រហែលជាលះបង់របស់ជាទីមោទនៈផ្នែកវិជ្ជាជីវៈដ៏ខ្ពង់ខ្ពស់របស់ខ្ញុំខ្ញុំព្យាយាមគិតពីអ្វីដែលត្រូវគិតនិងសរសេរនៅក្នុងកថាខណ្ឌខាងមុខមិនមែនជាទំព័រខាងមុខហើយក៏មិនមែនជាមេរៀនខាងមុខដូចនេះខ្ញុំបានប្រើពេលអស់6ខែពេញខ្ញុំមិនបានធ្វើអ្វីផ្សេងក្រៅពីការព្យាយាមសរសេរឲ្យហើយនៅកថាខណ្ឌមួយមួយឲ្យហើយសរសេរវាដោយខ្លួនឯងអ្នកក៏នឹងអាចប្រើគោលដៅម៉ៃខាងមុខនេះបានដូចគ្នាដែរវិធីសាស្ត្រមួយជំហានមួយជំហានម្ដងមួយជំហានម្ដងគឺជាវិធីសាស្ត្រដ៏ឆ្លាតតែមួយគត់ដែលអាចយកឈ្នះការងារដែលគួរឲ្យខ្លាចបានរូបមន្តដ៏ល្អបំផុតដែលខ្ញុំធ្លាប់បានលឺតាក់ទងទៅនឹងការផ្ដាច់បារីហើយវាក៏ជារូបមន្តដែលប្រើបានផលចំពោះមិត្តខ្ញុំជាច្រើនអ្នកបើធៀបទៅនឹងរូបមន្តផ្សេងផ្សេងទៀតខ្ញុំហៅវិធីនេះថាជាវិធីសាស្ត្រទី1ម៉ោងទៅ1ម៉ោងដោយមិនព្យាយាមធ្វើឲ្យបានសម្រេចនៅទីបញ្ចប់តែសម្រេចចិត្តមិនជក់បារីនៅ1ម៉ោងក្រោយវាគឺជាវិធីសាស្ត្រដែលផ្ដាច់បារីឲ្យបានក្នុងរយៈពេលអស់ម៉ោងអ្នកជក់បារីនោះគ្រាន់តែសម្រេចចិត្តមិនជក់ទៅម៉ោងបន្ទាប់មួយទៀតបន្ទាប់ពីអារម្មណ៍ចង់ជក់បារីបានថយចុះហើយនោះរយៈពេលនៃការផ្ដាច់បារីคลายទៅជា2ម៉ោងក្រោយមកមួយថ្ងៃហើយនៅទីបំផុតនឹងសម្រេចដល់គោលដៅអ្នកដែលចង់ផ្ដាច់បារីភ្លាមៗច្រើនតែបរាជ័យព្រោះចំណងនៃការជក់បារីកាន់តែកើនឡើងនៅពេលដែលគេអត់ធន់មិនបានការផ្ដាច់ឲ្យបាន1ម៉ោងវាងាយស្រួលរីឯការផ្ដាច់រហូតវាគឺជារឿងដែលលំបាកការយកឈ្នះវត្ថុបំណងអ្វីក៏ដោយត្រូវមានវិធីជាជំហានជាជំហានសម្រាប់អ្នកគ្រប់គ្រងថ្នាក់ក្រោមវិញការងារមួយមុខមួយមុខទោះបីជាសំខាន់ឬមិនសំខាន់ក៏ដោយគួរតែពិចារណាជាមុនសិនថាតើវាមានឱកាសទៅមុខបានមួយជំហានទៀតដែរឬទេអ្នកលក់ដែលមានគុណសម្បត្តិคล้ายទៅជាអ្នកគ្រប់គ្រងនោះក៏អាស្រ័យទៅលើការលក់មួយលើកមួយលើកដែរចំពោះព្រះសង្ឃក៏ទេសមួយគ្រាមួយគ្រែចំពោះគ្រូក៏បង្រៀនក្នុងមួយម៉ោងក្នុងមួយម៉ោងចំពោះអ្នកវិជាសាស្ត្រគឺសាក់ល្បងក្នុងមួយលើកមួយលើកសម្រាប់អ្នកជំនួញវិញគឺការប្រជុំម្ដងៗជាឱកាសមួយមួយជំហានទៀតនៅក្នុងការឈានទៅរកគោលដៅដែលធំជាងពេលខ្លះមើលទៅហាក់ដូចជាមនុស្សខ្លះទទួលបានជោគជ័យទាំងស្រុងត្រឹមតែមួយប្រព្រឹត្តភ្នែកតែបើអ្នកក្រឡេកមើលអំពីប្រវត្តិសាស្ត្ររបស់ពួកគេទាំងនោះក៏នឹងឃើញថាពួកគេទាំងអស់សុទ្ធតែបានកសាងមូលដ្ឋានការងារយ៉ាងរឹងប៉ឹងពីមុនមកហើយអ្នកដែលជោគជ័យយ៉ាងឆាប់រហ័សហើយធ្លាក់ខ្លួនវិញយ៉ាងឆាប់រហ័សច្រើនតែជាអ្នកដែលឆ្លៀតឱកាសហើយជាអ្នកដែលមិនបានកសាងមូលដ្ឋានដ៏រឹងមាំពីមុនមកដែរប្រៀបដូចជាអាគារដ៏ស្កឹមស្កៃដែលកសាងពីដុំថ្មតូចៗដែលថ្មមួយដុំមួយដុំវិលទៅដូចជាមិនសូវសំខាន់ដូច្នេះជីវិតដែលទទួលបានជោគជ័យសត្វតត្រូវបានបង្កើតពិធីដូចគ្នានេះដែរដូចនេះចូលចាប់ផ្ដើមទៅរកគោលដៅដ៏ខ្ពស់បំផុតដោយម្ដងមួយជំហានម្ដងមួយជំហាននៅក្នុងគោលដៅដែលត្រឹមត្រូវដោយមិនបានគិតថាមើលទៅដូចជាមិនសំខាន់ចូលទទួលយកសំណួរតទៅនេះទុកនៅក្នុងការចងចាំហើយប្រើវានៅក្នុងការពិចារណាគ្រប់យ៉ាងដែលអ្នកនឹងធ្វើនោះគឺរឿងនេះនឹងជួយឲ្យខ្ញុំទៅកាន់កន្លែងដែលត្រូវទៅឬទេបើចម្លើយថាមិនចូលដកថយបើចម្លើយថាមែនចូលចាប់ផ្ដើមប៉ិតណាយើងមិនអាចឈានម្ដងមួយជំហានទៅដល់គោលដៅបាននោះឡើយយើងត្រូវឈានម្ដងមួយជំហានម្ដងមួយជំហានរហូតដល់គោលដៅផែនការដ៏ល្អឥតខ្ចោះគឺការបង់រំលោះជាខែជាខែដើម្បីសម្រេចជោគជ័យត្រួតពិនិត្យខ្លួនឯងហើយសម្រេចចិត្តថាមានរឿងពិសេសណាដែលអ្នកគួរធ្វើដើម្បីទទួលបានប្រសិទ្ធភាពកាន់តែខ្លាំងក្នុងគំរូដែលនឹងពោលតទៅនេះ
គឺជាឧទាហរណ៍ក្រោមប្រធានបទនីមួយៗចូលកត់ត្រានៅអ្វីដែលអ្នកនឹងធ្វើនៅក្នុងរយៈពេល30ថ្ងៃខាងមុខការបើរយៈពេល30ថ្ងៃកន្លងទៅចូលត្រួតពិនិត្យភាពរីកចម្រើនរបស់អ្នកហើយបង្កើនគោលដៅសម្រាប់រយៈពេល30ថ្ងៃថ្មីទៀតចូលរក្សាការធ្វើការងារដូចតទៅនេះបន្តទៅដូចជាប្រចាំដើម្បីឲ្យអ្នកអាចធ្វើការងារធំធំបានទៅតទៀតវិធីកែតម្រូវនៅក្នុងរយៈពេល30ថ្ងៃនៅក្នុងចន្លោះពេលនេះខ្ញុំនឹងលះបង់ទម្លាប់ដូចតទៅនេះការណែនាំមួយការខ្ជិលច្រអូស2ការប្រើភាសាអវិជ្ជមាន3មើលទូរទស្សន៍លើសពី60នាទីនៅក្នុងមួយថ្ងៃ4នាទីបង្កើតទម្លាប់ទាំងនេះការណែនាំមួយការណែនាំមួយត្រួតពិនិត្យរាងកាយមុខមាត់ឲ្យបានជាប្រចាំរាល់ថ្ងៃ2រៀបចំគម្រោងការងារមួយថ្ងៃមួយថ្ងៃ3សរសើរអ្នកដទៃឲ្យគ្រប់ឱកាសដែលគេធ្វើអ្វីមួយបានសម្រេចបន្ថែមតម្លៃខ្លួនឯងដោយមានចំពោះត្រូវកែដែលមានវិធីដូចតទៅនេះការណែនាំមួយអភិវឌ្ឍកូនចៅរបស់អ្នកឲ្យបានល្អរាល់ថ្ងៃ2ស្វែងយល់ពីក្រុមហ៊ុនដែលខ្លួនកំពុងតែបម្រើការងារឲ្យបានកាន់តែច្បាស់ក្រុមហ៊ុនធ្វើអ្វីហើយអតិថិជនដែលត្រូវក្រុមហ៊ុនផ្ដល់សេវាមានលក្ខណៈយ៉ាងណា3ផ្ដល់ការណែនាំដល់ពិសេស3ចំណុចដើម្បីឲ្យក្រុមហ៊ុនទទួលបានប្រសិទ្ធភាពកាន់តែខ្លាំងបន្ថែមតម្លៃទៅកាន់ខ្លួនឯងចំពោះគ្រួសារដោយវិធីតទៅនេះណែនាំ1អរគុណចំពោះរឿងមតិផ្ទុយដែលភិយាធ្វើហើយភ្ជាប់ប្រកាន់ថាគឺជារឿងដែលត្រូវធ្វើ2ធ្វើអ្វីពិសេសពិសេសដល់គ្រួសារក្នុងមួយសប្តាហ៍ម្ដង3ផ្ដល់ពេលមួយថ្ងៃសម្រាប់គ្រួសារដោយមិនរំខានសម្រាប់ខួរក្បាលខ្លួនឯងដោយធ្វើវិធីដូចតទៅនេះ1ទិញទស្សនាវដ្តីដែលតាក់ទងទៅនឹងអាជីពរបស់ខ្លួនមកអានឲ្យបានមួយសប្តាហ៍មួយក្បាលយ៉ាងតិច2ម៉ោងអានសៀវភៅអភិវឌ្ឍខ្លួនឯងមួយក្បាល3បង្កើតមិត្តថ្មី4នាក់4ចំណាយពេលមួយថ្ងៃ30នាទីគិតដោយគ្មានការរំខាននៅក្រោយនៅពេលដែលមនុស្សមានអេរិយាបទល្អអាកប្បកិរិយាល្អមានកម្រិតឈ្លាសវៃនិងមានប្រសិទ្ធភាពចូលដាស់តឿនខ្លួនឯងថាគេមិនមែនកាត់ឡើងពីអ្វីទាំងអស់នេះនោះទេទម្រាំតែគេដើរមកដល់ចំណុចនេះគេព្យាយាមតាំងចិត្តវឹកហាត់មួយថ្ងៃហើយមួយថ្ងៃទៀតអស់រយៈពេលយ៉ាងយូរនៅក្នុងការបង្កើតទម្លាប់វិជ្ជមានចំណែកការកម្ចាត់ទម្លាប់ចាស់ដែលជាទម្លាប់អវិជ្ជមានជាការដែលធ្វើអ្វីមួយមួយថ្ងៃមួយថ្ងៃហើយត្រូវព្យាយាមធ្វើវាដដែលដដែលក៏ប៉ុន្តែស្ថានភាពនៃការធ្វើដដែលដដែលនោះត្រូវតែខំប្រឹងធ្វើវាយ៉ាងណាដើម្បីឲ្យវាទទួលបាននូវភាពជោគជ័យហើយការធ្វើវាដោយក្តីស្រឡាញ់និងក្តីសុបិនរបស់លោកអ្នកយ៉ាងពិតប្រាកដលោកដូស្រីអ្នកនាងកញ្ញាបងប្អូនដែលកំពុងស្ដាប់ក្នុងខណៈពេលនេះផងដែរក្រុមការងារវ៉ៅខ្ញុំតែងតែលើកយកនៅបទពិសោធន៍ល្អៗមួយចំនួន2អ្នកដែលជោគជ័យយកមកធ្វើជាកតិដើម្បីអប់រំនិងលើកទឹកចិត្តទៅកាន់ប្រិមិត្តអ្នកស្ដាប់គ្រប់ស្រទាប់វណ្ណៈតើលោកអ្នកចូលចិត្តស្ដាប់ការលើកទឹកចិត្តនិងការផ្ដល់នូវក្តីស្រឡាញ់និងជំនួយដល់ការខិតខំប្រឹងប្រែងឬក៏លោកអ្នកចូលចិត្តស្ដាប់អ្វីដែលលោកអ្នកគិតថាសប្បាយរីករាយក៏ប៉ុន្តែវាមិនបានផ្ដល់ជាកតិការចូលចិត្តគឺជាការបង្ហាញឲ្យឃើញថាអ្នកនឹងដើរទៅដល់ផ្លូវជោគជ័យបានឬមិនបានបើអ្នកចូលចិត្តស្ដាប់អ្វីអ្នកនឹងទទួលបានអ្វីដែលអ្នកស្ដាប់បើអ្នកចូលចិត្តលេងអ្វីអ្នកនឹងទទួលបានអ្វីដែលអ្នកចូលចិត្តលេងបើអ្នកធ្វើការងារអ្វីអ្នកក៏នឹងទទួលបានពីការធ្វើការដែលអ្នកចូលចិត្តធ្វើនោះហើយដូច្នេះសូមអ្នកធ្វើការងារណាដែលអ្នកគិតថាវាស័ក្តិសមបំផុតសម្រាប់ក្តីសុបិនរបស់អ្នកទើបអ្នកនឹងទទួលបាននូវភាពជោគជ័យជាក់ជាមិនខាននោះទេប្រសិនបើលោកអ្នកយល់ថាកម្មវិធីនៃការអាននេះផ្ដល់ជូននូវអត្ថប្រយោជន៍សម្រាប់អ្នកគ្រួសារអ្នកប្រទេសជាតិរបស់អ្នកចូលអ្នកសារហើយនឹងឡាយបន្តទៅទៀតដើម្បីឲ្យមនុស្សផ្សេងផ្សេងបានដឹងអំពីរឿងរ៉ាវទាំងនេះហើយប្រសិនបើអ្នកយល់ថាកាន់តែល្អបំផុតសម្រាប់អ្នកទៀតនោះអ្នកគ្រាន់តែចុចទៅលើពាក្យ Subscribe និងសញ្ញារូបកណ្ដឹងដើម្បីឲ្យវីដេអូដែលក្រុមការងារវ៉ៅអាប់ឡូតចូលទៅនិងលូតអាឡឺនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកដោយស្វ័យប្រវត្តិលោកអ្នកចង់ដឹងទេថាតើក្រុមការងារវ៉ៅខ្ញុំទាំងអស់គ្នាមានផលិតជូននៅកម្មវិធីអ្វីខ្លះលោកអ្នកគ្រាន់តែចូលទៅចុចនៅក្នុង link description តាមវីដេអូដែលក្រុមការងារបានបង្ហាញជូននោះលោកអ្នកនឹងបានឃើញ link នៅខាងមុខសរសេរជាភាសាខ្មែរដាក់នៃចំណងជើងរបស់កម្មវិធី
នៅពីខាងក្រោយគឺជាលីងដែលលោកអ្នកចុចទៅវានឹងលោតចូលទៅក្នុង channel មួយទៀតដែលជាតម្រូវការនៃការចងបានរបស់លោកអ្នកហើយក្តីសុខរបស់អ្នកគឺអ្នកជាអ្នកបង្កើតចូលអ្នកបង្កើតក្តីសុខដោយខ្លួនឯងតាមរយៈការជ្រើសរើសយកអ្វីដែលខ្លួនឯងចង់ធ្វើដើម្បីឲ្យខ្លួនឯងរីកចម្រើនសូមកុំយកសម្ដីរបស់អ្នកដតីរិះគន់អ្នកក្នុងន័យជន់ពលិចធ្វើឲ្យអ្នកបាត់បង់នូវក្តីសុបិនរបស់ខ្លួនឯងឲ្យសោះបំណងល្អពីក្រុមការងារវាយជួបគ្នានៅវីដេអូបន្តទៀតសូមអរគុណសូមជម្រាបលា